្នឹង 12,500 បងចាប់ពាក់ធនាគារ 12,500 នៅខាងឃ្លាំងខ្ញុំបងរយៈពេលតែ5ឆ្នាំទេបង1ខែ $284.41 ទាំងដើមបងនឹងការប្រាក់ប្រសិនបើបងចង់ប្រៀបធៀបយកព័ត៌មានដែលល្អបងគួរតែពេលដែលបងទៅសួរនៅកន្លែងលក់ឡានផ្សេងបងត្រូវសួរនៅសំណួរដូចគ្នាបងឥឡូវបើឡានហ្នឹងខ្ញុំចាប់ពាក់ធនាគារតែ 12,500 ឯងឡានមកឡានគេលក់ 26,000 ក៏ដោយ 27,000 ក៏ដោយប៉ុន្តែបងសុំសួរថាចុះបងឥឡូវបើសិនជាខ្ញុំបង់ជាមួយនឹងធនាគារហើយខ្ញុំបង់មុនប៉ុណ្ណេះខ្ញុំសុំចាប់ពាក់តែ 12,500 ឯងតែទឹកលុយ 12,500 ហ្នឹងខ្ញុំត្រូវបង់មួយខែប៉ុន្មានហើយសុំបង់តែ5ឆ្នាំឯងហាមសួរគេថាបងកន្លែងមកឯងបងមលោះកាប្រាក់ម៉ាណនោះសំនួននេះមិនទាន់គ្រប់គ្រាន់ទេឬមួយក៏បងកាមេរីបងមុន 50% មួយខែបងប៉ុន្មានឧទាហរណ៍ថាគេឆ្លើយថាមួយខែបងអឺ300ក៏ដោយបង400ក៏ដោយនេះក៏មិនទាន់គ្រប់គ្រាន់ដែរត្រូវសួរបញ្ជាក់ពីចំនួនឆ្នាំផងត្រូវសួរបញ្ជាក់ពីចំនួនឆ្នាំផងក៏ព្រោះតែបង់រំលោះមួយខែប្រមាណអាស្រ័យទៅលើទឹកលុយចាប់ពាក់អាស្រ័យទៅលើចំនួនឆ្នាំអាស្រ័យទៅលើការប្រាក់ហេតុដូច្នេះបងប្អូនទាំងអស់គ្នាមួយចំនួនតែគ្រាន់តែឆាតមកភ្លាមសួរសំណួរថាបងកន្លែងមកឯងការប្រាក់ប៉ុន្មានបងមនុស្សគឺគ្មានអ្នកឆ្លើយនឹងសំណួរហ្នឹងទេហើយខ្ញុំសូមអធិស្ឋានព្រោះខ្ញុំអត់ចង់ឆ្លើយហើយដើម្បីឲ្យបងប្អូនយកព័ត៌មានមិនគ្រប់គ្រាន់ណាខ្ញុំសូមអធិស្ឋានសំណួរសួរថាមិនបានមកឯងនិយាយចឹងខ្ញុំប្រាប់រឿងមួយឲ្យបងប្អូនបានដឹងមានបងប្អូនស្រីម្នាក់គាត់អាសាតាមដានការឡាយរបស់ខ្ញុំគាត់បានឃើញការបញ្យលរបស់ខ្ញុំការបង្ហាញរបស់ខ្ញុំហីមានពេលមួយនោះគាត់ខលមកសួរខ្ញុំគាត់ថាបងកន្លែងមកឯងការប្រាក់ម៉ាខ្ញុំអត់ទាន់ឆ្លើយទេខ្ញុំក៏សួរថាអធិស្ឋានអូនឯងចង់បានឡានម៉ាក់អីតម្លៃម៉ាក់អីចឹងណាក៏សួរព័ត៌មានពីគាត់រួចហើយទើបខ្ញុំប្រាប់គាត់គាត់ថាអឺខ្ញុំសួរខ្ញុំប្រាប់គាត់ថាឥឡូវឧទាហរណ៍ថាអណែងទិញឡានតម្លៃ 20,000 បើអណែងបង់មុន 50% នៅជាពាក់ 10,000 ហ្នឹង 10,000 ហ្នឹងមួយខែបង់ប្រហែលជា 227 តែរាល់ដងបង់តែងតែបើលើថាបង់ 230 រយៈពេល 5 ឆ្នាំគាត់សួរថាបងអឺហើយចុះអាហ្នឹងការប្រាក់ម៉ានខ្ញុំប្រាប់ថាហ្នឹងបើសិនជាប្រភេទការថេប្រហែលជា 0.6 ជាងហើយជា 0.61ហើយគាត់សួរខ្ញុំថាអញ្ចឹងបង់នឹងបង់ប៉ុន្មានឆ្នាំខ្ញុំថាបើអ្វីដែលបងកំពុងតែប្រាប់អូនគឺបង់តែ5ឆ្នាំទេបើទិញឡានតម្លៃ 20,000 បង់មុន 10,000 នៅជាពាក់ 10,000 មួយខែបង់ប្រហែលតែ 227 ឬក៏ជាទូទៅបង់ប្រលើ10,230ប៉ុន្តែបង់តែ5ឆ្នាំទេទាំងដើមបងនឹងការប្រាក់គាត់សួរថាបងបងឯងប្រាប់ខ្ញុំ 0.6 ជាងបង់5ឆ្នាំលុយ 10,000 មួយខែបង់អត់ដល់230ទេចុះមិនបានខ្ញុំទៅសួរកន្លែងផ្សេងគេដាក់ថាការប្រាក់គេតែ 0.52 ទេតែទឹកលុយ 10,000 គេឲ្យខ្ញុំបង់ដល់ទៅ280ដុល្លារជាងហើយបង់7ឆ្នាំបងប្អូនស្ដាប់ឲ្យយល់ណានេះគឺមកពីខ្ញុំមានសាច់រឿងបែបហ្នឹង
ទើបខ្ញុំយកមកបង្ហាញដើម្បីឲ្យបងប្អូនមានការប្រុងប្រយ័ត្នអញ្ចឹងខ្ញុំអត់ដឹងថាគេឆ្លើយប្រាប់គាត់គាត់ស្ដាប់អត់ទាន់ឬមួយក៏គាត់ត្រូវបានគេប្រើនីតិវិធីឆ្លើយបែបណាណាខ្ញុំអត់ដឹងទេណាតែខ្ញុំចង់ប្រាប់បងប្អូនថាវិធីសាស្ត្រគឺងាយស្រួលទេត្រូវសួរនៅចំនួនទឹកលុយឲ្យច្បាស់ហើយរយៈពេលឲ្យច្បាស់ស្រឡាញ់350មានបង350មានស្តុកក្រៅនៅខាងមុខមិញខ្ញុំបង្ហាញហើយយើងមាន350យើងមានស្តុកពណ៌សអូខេបងប្អូនទាំងអស់គ្នាអញ្ចឹងឧទាហរណ៍ថាឥឡូវនេះបងនៅខាងមុខបងនេះគឺជាប្រភេទកាមេរីដែរពណ៌ទឹកប្រាក់ហើយប្រភេទកាមេរី Hybrid អញ្ចឹងបងឃើញហ្នឹងកាមេរីខ្ញុំមានគ្រប់ពណ៌មានពណ៌សមានពណ៌ទឹកមានពណ៌ទឹកប្រាក់មានពណ៌ក្រដៅប្រមេះបងមកមិនខុសចិត្តទេព្រោះអញ្ចឹងដែរបងហ៊ូណាតើតាព្រោះហើយបងណាព្រោះ010 11 12 13បងសទឹកមាសក្រដៅប្រមេះពេញក្លៀងណាបងសទឹកមាសទឹកមាសយើងមានទាំងសូឡាទាំងអត់សូឡាមាន option 3មាន option 4កដោប្រម៉ែមាន010 11 13អូខេបើនេះបើពណ៌ទឹកមាសសម្រាប់អ្នក fan ដែលចូលចិត្តពណ៌ទឹកមាសឡានមាន stock ណាបងណាមានទាំង option 2មានទាំង option 3អញ្ចឹងវើមករឿងបញ្ចប់សាច់រឿងយើងមិនតិចអញ្ចឹងហើយបានបងប្អូនដែលមកដល់សួរថាបងកន្លែងមកឯងការប្រាក់ម៉ាន់ខ្ញុំសូមអធិស្ឋានណាគឺខ្ញុំប្រកបអត់ឲ្យឆ្លើយទេសំណួរហ្នឹង direct គ្រាន់តែមកដល់កន្លែងមកឯងការប្រាក់ម៉ាន់ហ្មងណាព្រោះហេតុអីខ្ញុំខ្លាចបងប្អូនស្ដាប់ទៅស្រាប់តែគាត់ទៅលឺថា 0.6 ជាងលឺគេបង្ហាញថា 0.5 ជាងច្រឡំថាគេថោកជាងច្រឡំថាការប្រាក់ថោកជាងអញ្ចឹងអ្វីដែលបងប្អូនគួរតែប្រយ័ត្នគួរសួរថាបើសិនជាខ្ញុំចាប់ពាក់លុយ 10,000 បើសិនជាខ្ញុំចាប់ពាក់លុយ 10,000 2,000 បើសិនជាខ្ញុំចាប់ពាក់លុយ 20,000 បង់5ឆ្នាំមួយខែបង់ប៉ុន្មានអញ្ចឹងដល់ពេលដែលសួរបើសួរនៅខ្លាំង189ទឹកលុយ 10,000បង5ឆ្នាំទៅសួរកន្លែងផ្សេងទី1ទី2ទី3ទី4រហូតដល់ទី10ក៏ដោយត្រូវសួរនៅទឹកលុយ 10,000 ដូចគ្នាហើយបង5ឆ្នាំដូចគ្នាពេលនោះទៅបងប្អូនមានតួលេខមួយដល់ពិតប្រាកដថាតើយើងគួរឃើញថាកន្លែងណាធូរកន្លែងណាថ្លៃអញ្ចឹងណាអាហ្នឹងគឺខ្ញុំយកប័ណ្ណពិសោធន៍ពីអតិថិជនដែលគាត់ជួបហើយខ្ញុំយល់ថាវាមានអត្ថប្រយោជន៍សម្រាប់បងប្អូនអ្នកចង់ដឹងព័ត៌មានអញ្ចឹងយើងក៏និយាយថាគេអាក្រក់ក៏និយាយថាយើងល្អអីបងប្អូនទាំងអស់គ្នាស្ដាប់ព័ត៌មាននឹងហើយយកទៅធ្វើជាប្រយោជន៍ខ្លួនឯងឲ្យបានណាប៉ុន្តែខ្ញុំចង់ប្រាប់បងប្អូនទាំងអស់គ្នាបន្តិចដែរបើសម្រាប់នៅខាងឃ្លាំងខ្ញុំជាទូទៅសម្រាប់អ្នកដែលពេលដែលឃើញខ្ញុំសួរច្រើនហើយខឹងអានោះខ្ញុំអត់ដឹងត្រូវធ្វើម៉េចទេប៉ុន្តែបើអត់ប្រាប់សំចម្លើយក៏ខ្ញុំពិបាកឆ្លើយប្រាប់ដែរអញ្ចឹងកុំខឹងថាបាច់បានសួរអត់ឆ្លើយជួនកាលសួរអត់ឆ្លើយមកពីខ្ញុំសួរទៅអត់មានចម្លើយឲ្យខ្ញុំដែរអញ្ចឹងខ្ញុំអត់ដឹងត្រូវថាប្រាប់ថាម៉េចព្រោះពេលដែលខ្ញុំពេលដែលពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានគឺខ្ញុំព្យាយាមផ្ដល់នៅចម្លើយដែលតាក់ទងទៅនឹងអ្វីដែលភ្ញៀវប្រាប់មកភ្ញៀវគួរតែអាចធ្វើបានជាមួយនឹងធនាគារបែបណាហើយធនាគារហ្នឹងគាត់ផ្ដល់អត្រាការប្រាក់បែបណាអីបែបណាពួកខ្ញុំព្យាយាមផ្ដល់ព័ត៌មានឲ្យអតិថិជនមុនដូចខ្ញុំប្រាប់បងប្អូនអញ្ចឹងស្ថាប័នធនាគារខ្លះឡានគាត់ធ្វើឆ្នាំ97 98ក៏គាត់បង់រំលោះបានឆ្នាំ2001 2002ក៏គាត់រំលោះបានក៏ប៉ុន្តែការប្រាក់គាត់ផ្សេងស្ថាប័នធនាគារខ្លះឡានឆ្នាំ2005 2006ឡានបានគាត់ធ្វើក៏ប៉ុន្តែការប្រាក់គាត់ផ្សេងស្ថាប័នខ្លះឆ្នាំ2012ឡើងបានគាត់ធ្វើប
ប៉ុន្តែលក្ខខណ្ឌនៃការសិក្សាគាត់ផ្សេងហើយការដែលគាត់ត្រូវការពីយើងផ្សេងអញ្ចឹងបងប្អូនទាំងអស់គ្នាកន្លែងខ្លះឡានស្លាក់លេខអត់ធ្វើតែម្ដងតែកន្លែងខ្លះគេធ្វើគ្រាន់តែការប្រាក់ថ្លៃជាងឡានកណ្ដាស់ពុនអញ្ចឹងបងប្អូនទាំងអស់គ្នាអ្វីដែលខ្ញុំព្យាយាមសួរពីអ្នកទាំងអស់គ្នានៅពេលដែលសួរព័ត៌មានមិនខ្ញុំចង់ដឹងចង់ឮរឿងផ្ទាល់ខ្លួនទេគឺខ្ញុំព្យាយាមប្រមូលព័ត៌មានពីអតិថិជនហើយខ្ញុំចង់ប្រាប់ថាអញ្ចែលក្ខខណ្ឌអូនលក្ខខណ្ឌបងទៅកន្លែងនេះបានប៉ុន្តែការប្រាក់គេប្រប៉ុននេះហើយខ្ញុំគណនាការប្រាក់ឲ្យមើលបង់ប្រចាំខែប្រប៉ុននេះបើសិនជាអ្នកចាប់លុយប្រប៉ុននេះអញ្ចឹងអ្នកយកបានចាំយកយកអត់បានមិនបាច់យកអត់ខ្វល់ទាំងអស់គ្នាមិនអញ្ចឹងអូខេអញ្ចឹងបងប្អូនទាំងអស់គ្នានៅពេលដែលអត់យល់អាចសួរនៅពេលដែលបងប្អូនចង់ចង់ដឹងថាលក្ខខណ្ឌ